បរាជ័យជាផ្នែកមួយនៃជីវិតគ្មានអ្នកណាជិះរួចទេបើអ្នកចេះគិតគឺយកភាពបរាជ័យជាគ្រូបង្រៀនអ្នកឲ្យរឹងមាំជាងមុនតែបើមិនចេះគិតទេបរាជ័យនឹងក្លាយជាព្រាយបិសាចតាមលងបន្លាចអ្នកមិនឲ្យធ្វើដំណើរទៅមុខទៀតបានឡើយពេលរៀនជិះកង់ដំបូងអ្នកណាក៏ដួលដែរតែក្មេងមិនចុះញ័មមិនអស់សង្ឃឹមទេវាប្រឹងរហូតវាបានជោគជ័យអ្នកប្រហែលជាត្រូវធ្វើចរិតដូចក្មេងក្នុងរឿងបរាជ័យក្នុងជីវិតហើយមើលទៅបើដួលក៏ដួលចុះតែត្រូវងើបឡើងវិញរួចប្រឹងទៀតប្រឹងរហូតរកផ្លូវដោះស្រាយបានសេចក្តីសង្ឃឹមនិងការតស៊ូជាស្ពានចម្លងអ្នកទៅរកភាពជោគជ័យតែមានរឿងខ្លះដែលហួសពីសមត្ថភាពអ្នកអាចដោះស្រាយបានដូច្នេះវិធីមួយដែលអាចជួយអ្នកបានគឺព្រមទទួលស្គាល់ការពិតព្រមថាអ្នកប្រឹងអស់ពីសមត្ថភាពហើយឲ្យវាទៅតាមកម្មវាចុះអ្នកមិនអាចទូលផែនដីម្នាក់ឯងបានឡើយកុំទម្លាប់បន្ទោសអ្នកដទៃហើយកុំទម្លាប់បន្ទោសខ្លួនឯងអីអ្វីមិនចេះតែបានតាមចិត្តរហូតទេជីវិតគឺអញ្ចឹងឯងកុំស្មុគពេកអីជួបរឿងអីដោះរឿងនឹងទៅបើដោះបានក៏ទទួលទៅបើដោះមិនបានក៏ត្រូវតែហ៊ានទទួលហើយប្រឹងបន្តទៅទៀតផែនដីបើអ្នកបោះកម្រងផ្កាលើផែនដីមិនរំភើបញាប់ញ័រអ្វីឡើយហើយបើអ្នកបន្ទោបង់លាមកលើផែនដីក៏ផែនដីមិនខឹងក្រោធអ្វីនឹងអ្នកដែរយើងប្រហែលជាត្រូវរៀនធ្វើចិត្តដូចផែនដីហើយមើលទៅទើបមិនសូវមានទុក្ខពេលជួបរឿងល្អក៏ទទួលទៅតែមិនមិនអួតពេកទេហើយបើជួបរឿងមិនល្អក៏មិនទុំម្នាស់ទុំម្នេញអីពេកដែរមានបញ្ញាយល់ថាជីវិតតែងមានរឿងល្អខ្លះអាក្រក់ខ្លះជារឿងធម្មតាគ្មាននរណាជៀសរួចទេហើយមនុស្សម្នាក់ជួបរឿងមិនដូចគ្នាទេគេជួបរឿងគេយើងជួបរឿងយើងកុំប្រៀបធៀបគ្នាអីនាំតែកើតទុក្ខទេសំពាយកម្មម្នាក់មិនដូចគ្នាទេបើជួបរឿងណាប្រឹងដោះរឿងនឹងទៅហើយបើដោះបានប៉ុណ្ណាក៏ព្រមតាមប៉ុណ្ណឹងទៅបួម៉ៅពេកទៅក៏ដោះអីមិនកើតដដែលបានតែកើតទុកថែមប៉ុណ្ណោះក្នុងលោកនេះមានស្ដាំមានឆ្វេងមានយប់មានថ្ងៃមានសុខមានទុក្ខមានខាតមានចំណេញមានជួបមានព្រាត់ជារឿងធម្មតាបើអ្នកហ៊ានទទួលមួយអ្នកត្រូវតែត្រៀមចិត្តទទួលមួយទៀតទើបមិនសូវមានទុក្ខ
ដីមិនរាបស្មើបើអ្នកចង់ឲ្យផែនដីទាំងមូលរាបស្មើដូចបាតដៃវាពិតជាមិនអាចទៅរួចទេហើយអ្នកបានតែខ្វល់ខ្វាយចិត្តឥតប្រយោជន៍យ៉ាងណាមិញអ្នកមិនអាចធ្វើឲ្យមនុស្សគ្រប់គ្នាយល់ដូចអ្នកគិតដូចអ្នកបានគ្រប់រឿងបានទេហើយបើអ្នកចង់កាន់តែខ្លាំងអ្នកកើតទុកក៏ខ្លាំងដែរបើអ្នកគិតថាល្អគិតថាត្រូវអ្នកអាចប្រើបញ្ញាញាណរបស់អ្នកដើម្បីពន្យល់ណែនាំគេឲ្យអស់ពីសមត្ថភាពរបស់អ្នករួចហើយភារកិច្ចរបស់អ្នកត្រូវបានបញ្ចប់បើគេធ្វើតាមជារឿងល្អតែបើគេមិនកែទេជារឿងរបស់គេកម្មអ្នកណាអ្នកនឹងទទួលទៅហើយបើអ្នកមួម៉ៅគេនៅតែមិនកែហើយអ្នកក៏កើតទុក្ខរៀនធ្វើចិត្តឧបេក្ខាហ៊ានទទួលរឿងទាំងឡាយទោះរឿងត្រូវចិត្តក្តីមិនត្រូវចិត្តក្តីកុំបំផ្លាញសេចក្តីសុខរបស់អ្នកដោយសារគេមិនធ្វើតាមអ្នកឡើយខ្លាចបាត់ស្រមោលបើក្មេងយំព្រោះខ្លាចបាត់ស្រមោលគេហៅថាក្មេងល្ងង់ហើយបើយើងយំព្រោះខ្លាចព្រាត់ឬយំពេលព្រាត់ប្រាសក៏គេហៅថាជាមនុស្សល្ងង់ដែរព្រោះគ្មានការជួបណាដែលមិនព្រាត់នោះទេអ្នកអាចទៅមុនកូនឬកូនទៅមុនអ្នកឬគេទៅចោលអ្នកក៏ថាបានមើលមិនឃើញទេហើយខាត់មិនបានឡើយទោះបីអ្នកយំទឹកភ្នែកคล้ายជាទឹកទន្លេក៏ដោយក៏នៅតែព្រាត់ថ្ងៃណាមួយមិនខានមិនមែនមិនឲ្យស្រឡាញ់មិនឲ្យថែរក្សាទេប្រឹងប្រែងរក្សាគ្នាដោយទឹកចិត្តមេត្តាចុះតែកុំភ្លេចថាអ្វីមិនទៀងទាត់ទេអាចប្រែប្រួលទៅវិញពេលណាក៏បានបើអ្នកហ៊ានជួបអ្នកក៏ត្រូវតែហ៊ានព្រាត់ដែរត្រូវត្រៀមស្មារតីរៀនទទួលយកទាំងពីរទាំងជួបទាំងព្រាត់ដែលអាចកើតឡើងពេលណាមួយក៏បានហើយរៀនកាត់បន្ថយការប្រកាន់ហួងហែងខ្លាំងរៀនទទួលស្គាល់ការពិតបើមិនបានត្រៀមខ្លួនទេពេលព្រាត់ទៅអ្នកនឹងរងទុក្ខខ្លាំងមិនខានអ្នកមិនអាចឈរហាលថ្ងៃដើម្បីឃើញស្រមោលរហូតបានទេអ្នកមិនអាចជួបរហូតបានទេច្រណែនចិត្តនៅល្ងងច្រើនចុះចិត្តដើរច្រណែនគេខ្លាចគេល្អជាងខ្លួនជាមនុស្សចិត្តចង្អៀតជាមនុស្សសន្សំទុកដាក់ខ្លួនអ្នកខ្លះមិនត្រឹមតែច្រណែនទេថែមទាំងដើរនិយាយដើមនិយាយអាក្រក់ពីអ្នកដទៃទៀតផងបាបជន់លើបាបរឿងច្រណែនគេផងបាបរឿងនិយាយដើមគេផងដៅកាហាយចិត្តខ្លួនឯងផងហើយបើគេដឹងគេស្អប់យើងទៀតតាមពិតទៅគេមានបុណ្យគេប្រឹង
ទើបគេបានសម្រេចជោគជ័យទម្លាប់រីករាយនឹងភាពជោគជ័យរបស់គេទៅសប្បាយចិត្តអបអរសាទរពេលឃើញគេបានចម្រុងចម្រើនគេក៏សប្បាយអ្នកក៏រីករាយអ្នកបានបុណ្យផងបានមិត្តភាពផងតែបើគេបានដោយទុច្ចរិតយើងមិនត្រេកអរជាមួយគេទេហើយក៏គ្មានអីត្រូវចំណែនគេដែរតែយើងគួរឲ្យអាណិតគួរឲ្យសង្វេគថាគេបានសាងបាបកម្មច្រើនថ្ងៃណាមួយគេនឹងទទួលផលកម្មនោះវិញមិនខានអាហារផ្លូវចិត្តភាគ4ពពកមកបាំងប្រច័ណ្ឌមួយរយៈពេលតូចរួចក៏រសាត់បាត់ទៅរឿងរ៉ាវទាំងឡាយមកដល់ជីវិតអ្នកមួយរយៈពេលរួចក៏កន្លងហួសទៅមិននៅជាមួយអ្នកយូរទេតែបើអ្នកអោបក្រសោបវាទុករឿងសៅហ្មងនោះនឹងនៅជាមួយអ្នកយូរមិនខានអ្នកខ្លះរសេមរសាមច្រើនសម្រេចចិត្តមិនច្បាស់លាស់យូរទៅคล้ายជាទម្លាប់មិនល្អធ្វើឲ្យចិត្តសាំញ៉ាំច្រើនគិតឲ្យច្បាស់បើរើសមួយណាឲ្យប្រកបមួយនឹងកុំដូរចុះដូរឡើងដល់ផ្លូវបត់អ្នកត្រូវតែសម្រេចចិត្តបត់ឆ្វេងឬបត់ស្ដាំរើសបានតែមួយបុណ្យជួយអ្នកឲ្យជួបមនុស្សល្អឲ្យសម្រេចចិត្តត្រូវឲ្យការងារងាយនឹងបានសម្រេចផលព្យាយាមសាងបុណ្យឲ្យបានរឿយបុណ្យមិនភ្លេចម្ចាស់វាទេរបៀបគិតច្នៃជីវិតអ្នកបើអ្នកទម្លាប់គិតបែបណាខ្សែជីវិតអ្នកនឹងធ្លាក់ក្នុងគន្លងនោះដែរទម្លាប់សន្សំចិត្តល្អចិត្តជាកុសលចិត្តតស៊ូព្យាយាមធ្វើវាឲ្យជាទម្លាប់ក្នុងជីវិតអ្នកខ្លះអង្គុយបង្កើតរឿងមកបន្លាចចិត្តខ្លួនឯងអ្នកមិនអាចគ្រប់គ្រងអនាគតកាលបានទាំងស្រុងទេប្រុងប្រៀបតែក៏ត្រូវចេះព្រមតាមជាក់ស្ដែងទើបមិនសូវកើតទុក្ខខ្លាំងចិត្តមួម៉ៅច្រើនទៅរារាំងបុណ្យចាស់មិនងាយឲ្យផលបុណ្យខ្លាចមុខអ្នកមួម៉ៅច្រើនរូបស្អាតតែចិត្តអាក្រក់ចាត់ទុកជាមនុស្សអាក្រក់រូបមិនស្អាតតែសន្តានចិត្តល្អចាត់ទុកជាមនុស្សល្អអ្នកខ្លះសម្បូរបុណ្យរូបក៏ស្អាតចិត្តក៏ល្អអ្នកខ្លះខ្វះបុណ្យចាស់កើតមករូបមិនស្អាតហើយចិត្តអាក្រក់ទៀតព្រោះមិនបានធ្វើបុណ្យថ្មីវាសនាជីវិតមនុស្សម្នាក់ខ្ពស់ទាបមិនដូចគ្នាទេតាមកម្លាំងបុណ្យ
និងការព្យាយាមពេលបច្ចុប្បន្នរីករាយនឹងអ្វីដែលអ្នករកបានជួយដល់អ្នកខ្វះខាតសប្បាយចិត្តចំពោះសេចក្តីសុខរបស់អ្នកដទៃពេលស្លាប់ទៅគ្មានយកអ្វីទៅតាមខ្លួនបានបន្តិចបន្តួចឡើយមិត្តភាពជាផ្នែកដ៏សំខាន់នៃជីវិតការជ្រើសរើសមនុស្សត្រូវដែលលោកហៅថាកល្យាណមិត្តអាចជួយកំណត់ជោគវាសនាជីវិតអ្នកបានមនុស្សមិនល្អនាំឲ្យយើងកើតបាបដែលធ្វើឲ្យយើងអន្តរាយឆ្លៀតពេលមើលថែរក្សាផ្លូវចិត្តអ្នកកុំបណ្ដោយឲ្យវារងគ្រោះខ្លាំងរហូតពិបាកសង្គ្រោះកុំរវល់ដល់ថ្នាក់រកពេលស្លាប់មិនបានកុសលធម៌គុណធម៌ជាជំរកដ៏ប្រសើរជាគ្រឿងការពារជាគ្រឿងអលង្ការរបស់ចិត្តយើងមកខ្លួនទៅវិញក៏ខ្លួនទៅដែរព្យាយាមសាងល្អដែលជាគុណតម្លៃនៃជីវិតនឹងបានជាទីពឹងដ៏ប្រសើរក្នុងដំណើរជីវិតតទៅអ្នកបានសាងបុណ្យទុកទទួលបានសេចក្តីសុខច្រើនយៈក្នុងល្ខោនមិនគួរឲ្យខ្លាចដូចយៈក្នុងចិត្តទេយៈក្នុងចិត្តបានដល់កំហឹងបានដុតចិត្តអ្នកឲ្យក្តៅក្រហល់ក្រហាយរួចរាលដាលដល់អ្នកដទៃទៀតកំហឹងនាំឲ្យអ្នកសាងកំហុសដែលនាំឲ្យមានពៀវេរាវែងឆ្ងាយផឹកសូរ៉ានាំឲ្យខាតទ្រព្យខូចសុខភាពខ្សោយសតិអាយុខ្លីដឹងដែរតែនៅចង់សបាយទម្រាំដឹងខ្លួនហួសពេលបាត់ចាស់ផឹកបង្ហាញក្មេងផឹកតាមសុរាបំផ្លាញព្រលឹងមនុស្សនិងព្រលឹងជាតិអនុញ្ញាតឲ្យសេចក្តីសោករសាត់ទៅតាមសភាពមិនទៀងរបស់វាគឺអនិច្ចតាធម៌កុំអោបក្រសោបវាទុកអីដំណើរក្នុងសង្សារវដ្តវែងឆ្ងាយមិនដឹងថាទៅកើតជាអ្វីនៅទីណាបើអ្នកបានធ្វើល្អច្រើនអ្នកបានសុខច្រើនចំណែកអ្នកខ្វះបុណ្យដូចដើរផ្លូវឆ្ងាយហើយអត់លុយចាយសង្ខារទាំងឡាយជាអនត្តាមិនស្ថិតនៅក្រោមការបង្គាប់បញ្ជាអ្នកទេពេលមានហេតុក៏តាំងនៅពេលអស់ហេតុក៏រលត់ទៅអារម្មណ៍ឬក៏ចិត្តរបស់យើងប្រែប្រួលពីមួយទៅមួយមិនទៀងទាត់ឡើយចិត្តល្អអ្នកត្រូវកំណត់ដឹងថាចិត្តល្អហើយខំចម្រើនចិត្តល្អនោះឲ្យបានច្រើនបើចិត្តមិនល្អក៏កំណត់ដឹងថាចិត្តមិនល្អហើយព្យាយាមកែប្រែវាមកវិញកាត់ភាពមួម៉ៅសៅមងចេញទើបអ្នកអាចងើបមុខហើយដើរទៅមុខបានឆ្ងាយអតីតកាលជាមេរៀនមិនមែនជាច្រវាក់ខ្នោះខ្នៀងឡើយសម្ពាធការងារមិនធ្ងន់ដោយសម្ពាធផ្លូវចិត្ត
ឆ្លៀតពេលចម្រើនសតិស្មារតីស្ដាប់ធម៌ធ្វើសមាធិរក្សាចិត្តឲ្យបានល្អទើបមិនសូវមានសម្ពាធផ្លូវចិត្តអតីតកាលបានរលត់បាត់ទៅហើយអ្នកមិនអាចបកក្រោយហើយកែប្រែវាបានទេយកវាជាមេរៀនចាប់ផ្ដើមជាថ្មីយកអ្វីដែលអ្នកមានជាមូលដ្ឋានសម្រាប់ធ្វើកិច្ចការងារបន្តយើងត្រូវការមនុស្សជួយដុសខាត់តម្រែតម្រង់ទើបអាចក្លាយជាមនុស្សមានតម្លៃពេញលេញទម្លាក់មានអ្នកចុះហើយទទួលយកពាក្យដាស់តឿនរបស់កល្យាណមិត្តទើបជីវិតបានចម្រើនកុំបន្ទោសអ្នកណាឡើយបុណ្យយើងកម្មយើងគ្មានអ្នកណាធ្វើឲ្យអ្នកណាទេកម្មសកតាបញ្ញាយល់ឃើញថាសត្វលោកប្រព្រឹត្តទៅតាមកម្មជួយកាត់បន្ថយសេចក្តីទុក្ខផ្លូវចិត្តការនិយាយស្ដីដោយខ្វះការពិចារណាคล้ายជាអាវុធប្រហារផ្លូវចិត្តអ្នកដទៃផងជាទឹកបន្សាបតម្លៃខ្លួនឯងផងនិងជាបាបកម្មផងរៀនរក្សាសម្ដីអ្នកឲ្យបានល្អព្រោះវាជាតម្លៃរបស់អ្នកផ្ទាល់កាន់សិលអាចប្រែមកថាជាមនុស្សមានចរិតថ្លៃថ្នូរជាមនុស្សមានមារយាទខ្ពស់អ្នកមានសិលគេស្រឡាញ់គេទុកចិត្តអាចរកស៊ីជាមួយគ្នារាប់អានគ្នាបានយូរអង្វែងអ្នកអត់សិលទុកចិត្តមិនបានរកស៊ីជាមួយគ្នាមិនកើតព្រោះចរិតមិនថ្លៃថ្នូរម្នាក់មានការលំបាករៀងខ្លួនគួរមានករុណាចិត្តដល់គ្នាទៅវិញទៅមកមិនគួរធ្វើឲ្យអ្នកដទៃកើតទុក្ខក្តៅក្រហាយឡើយបច្ចេកវិទ្យាបានដាក់អាណានិគមមកលើមនុស្សរហូតដល់ក្នុងបង្គន់ម្នាក់សឹងតែคล้ายជាអ្នកបម្រើទូរស័ព្ទគ្រាន់តែវាបញ្ចេញសំឡេងបន្តិចអាចបញ្ជាយើងឲ្យមករកវាបានសូមប្រើប្រាស់ដោយស្មារតីគេអាចជួយផ្លាស់ប្ដូររូបរាងខាងក្រៅបានតែចិត្តគំនិតអ្នកត្រូវផ្លាស់ប្ដូរដោយខ្លួនឯងការតាំងចិត្តការព្យាយាមការមានមិត្តល្អជួយឲ្យអ្នកបានប្រសើរឡើងពេលបុណ្យឲ្យផលអ្នកជួបរឿងល្អដែលគេតែងហៅថារាសីឡើងពេលបាបឲ្យផលអ្នកជួបរឿងមិនល្អដែលគេតែងហៅថារាសីដាក់ចង់បានរាសីខ្ពស់រៀនធ្វើចិត្តឲ្យជ្រះថ្លាកាយវាចាឲ្យបានល្អបើខ្សោយបុណ្យចាស់កុំភ្លេចខំសាងបុណ្យថ្មីពេលខ្លះបញ្ហាទូចតាចទេតែការភ័យខ្លាចការគិតច្រើនការស្រមើស្រមៃច្រើនធ្វើឲ្យអ្នកស្លន់ស្លោខ្លាំងប្រឈមមុខដោះស្រាយទៅលទ្ធផលយ៉ាងណាក៏ទទួលយ៉ាងនឹងទៅកុំគិតច្រើនពេកអីមួម៉ៅច្រើនសេរីរត់ចេញជ្រះថ្លាវិញសេរីរត់ចូលសេរីជាទឹកមួម៉ៅជាប្រេង
ទាំងពីរនេះមិននៅជាមួយគ្នាទេឆ្នាំប្រហែលជាមិនឆុងនឹងអ្នកទេព្រោះវាជាអភាគតធម៌វានៅកណ្ដាលមិនល្អមិនអាក្រក់ឡើយតែចិត្តដែលមិនស្រស់ចិត្តមួម៉ៅធ្វើឲ្យអ្នកគិតថាឆ្នាំនេះមិនល្អឆ្នាំខ្លះបាបឲ្យផលឆ្នាំខ្លះបុណ្យឲ្យផលឡើងចុះតាមកម្លាំងកម្មធម្មជាតិផ្ដល់ឲ្យមនុស្សលោកមិនដូចគ្នាទេតែការសាងសេចក្តីសុខផ្លូវចិត្តអ្នកត្រូវទទួលខុសត្រូវដោយខ្លួនឯងការស្វែងយល់ពីហេតុផលនៃធម្មជាតិជួយអ្នកឲ្យបានស្រាលពីសេចក្តីទុក្ខរលកទឹកឡើងចុះតាមដំណើរនៃធម្មជាតិរឿងល្អរឿងអាក្រក់ចេញចូលតាមកម្លាំងកម្មអ្វីមិនទៀងទេកើតហើយរលត់ទៅវិញកុំចាប់ប្រកាន់មាំពេកអីព្រមឲ្យវារលត់ទៅចុះសេចក្តីស្លាប់គ្មានអ្នកណាត្រូវការតែក៏គ្មានអ្នកណាជៀសរួចដែរទ្រព្យសម្បត្តិជាទីពឹងពំនាក់នៅពេលបច្ចុប្បន្នបុណ្យកុសលជាទីពឹងពំនាក់ក្នុងដំណើរសង្សារវដ្តក៏មានសេចក្តីប្រមាទក្នុងការសាងបុណ្យឡើយទ្រព្យបន្តិចបន្តួចមិនអាចយកទៅតាមខ្លួនអ្នកស្លាប់បានឡើយខំប្រឹងរកទ្រព្យដើម្បីចិញ្ចឹមជីវិតតែក៏កុំភ្លេចសាងសន្សំបុណ្យគ្រាន់បានជាទីពឹងពំនាក់ទៅក្នុងលោកខាងមុខអ្នកមិនអាចគ្រប់គ្រងការគិតរបស់អ្នកដទៃបានទេអ្នកហួងហែងកាន់តែខ្លាំងអ្នកកើតទុក្ខក៏កាន់តែខ្លាំងដែរអ្នកខ្លះពូកែថាតែខ្ជិលធ្វើអ្នកខ្លះធ្វើតែមិនពូកែថាអ្នកខ្លះធ្វើផងនិយាយផងចំណែកអ្នកខ្លះទៀតមិនខ្វល់ថាក៏មិនថាធ្វើក៏មិនធ្វើពាក្យថាកាត់ចិត្តស្រួលថាតែពិបាកធ្វើសតិប្រាប់ចិត្តឲ្យចាកចេញពីរឿងចាស់មកគិតរឿងថ្មីបញ្ញាពន្យល់ឲ្យព្រមទទួលស្គាល់ការពិតធម៌ពីរគឺសតិការរលឹកដឹងសម្បជញ្ញៈបានដល់បញ្ញាជាធម៌មានឧបការៈច្រើនសម្រាប់ជីវិតរស់នៅជំងឺផ្លូវចិត្តធ្វើឲ្យអ្នកល្វើយអស់កម្លាំងលែងឃ្លានបាយលែងឃ្លានទឹកខំប្រឹងងើបឡើងខំញ៉ាំខំដើរទៅមុខជំនះភាពទន់ជ្រាយនៃរាងកាយពង្រឹងកម្លាំងចិត្តអ្នកនឹងអាចយកឈ្នះវាបានកាលនៅក្មេងមិនចេះគិតតែសប្បាយច្រើនពេលធំឡើងគិតច្រើនបែរជាសប្បាយតិចគិតច្រើនចុះតែគិតឲ្យត្រូវគិតឲ្យល្អគិតប្រកបដោយបញ្ញាការគិតនោះនាំមកនៅសេចក្តីសុខវិញពិបាកចិត្តច្រើនមុខមិនស្រស់សុខភាពមិនល្អអាយុមិនវែងរៀនទម្លាក់ភាពសៅហ្មងទាំងឡាយរៀនរីករាយនឹងអ្វីដែលអ្នកមានរៀនមានមេត្តារៀនចែករំលែកសេចក្តីស្រឡាញ់ជ
ជីវិតអ្នកខ្លះមិនសមប្រកបអភ័ព្វជាងគេតែកុំតូចចិត្តពេកអីផលកម្មចាស់អ្នកមិនអាចរត់គេចចេញពីវាបានទេតែអ្នកត្រូវខិតខំសាងបុណ្យថ្មីដើម្បីទទួលបានផលថ្មីទៅថ្ងៃមុខមិនចាំបាច់បង្ហាញភាពរីករាយคล้ายคล้ายទេតែចាំបាច់ត្រូវសាងភាពរីករាយពិតប្រាកដនៅក្នុងចិត្តអ្នកវិញកំហឹងដុតបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នករៀនកាត់បន្ថយកំហឹងរៀនចម្រើនមេត្តារឿយចាប់ផ្ដើមពីខ្លួនអ្នកទៅសូមឲ្យខ្ញុំបានសុខកុំឲ្យមានទុក្ខសូមឲ្យសពសត្វទាំងអស់បានសុខកុំឲ្យមានទុក្ខមនុស្សចាស់មានវ័យច្រើនជាងអ្នកគាត់មានបទពិសោធន៍ជីវិតច្រើនយ៉ាងហោចណាស់គាត់មានអាយុច្រើនជាងអ្នកគោរពឲ្យតម្លៃទំនុកបម្រុងនិងស្ដាប់យោបល់របស់គាត់ការភ័យខ្លាចជ្រុលបានកាត់បន្ថយសមត្ថភាពបំពេញការងារអ្នកតែបើក្លាហានកុំក្លាហានជ្រុលរហូតហ៊ានលោតជ្រោះមិនគិតមុខគិតក្រោយឡើយអ្នកខ្លះមករកគេធ្វើឲ្យគេភ័យខ្លាចព្រោះទង្វើមិនល្អរបស់ខ្លួនបើធ្លាប់ខុសគួរចេះកែកម្មថ្មីសាងអនាគតថ្មីតែអ្នកត្រូវធ្វើដោយខ្លួនឯងកុំតូចចិត្តយូរពេកអីរឿងដែលបានកើតឡើងវាបានកើតឡើងរួចទៅហើយអ្នកមិនអាចកែប្រែវាបានទេងើបមុខឡើងឈានដើរទៅមុខកុំចុះចាញ់អ្នកនឹងអាចឃើញពន្លឺថ្មីមិនខានអ្នកមិនអាចផ្ដេកផ្ដួលលើអ្នកដទៃទាំងស្រុងបានទេគេមិនមករស់នៅក្នុងជីវិតអ្នកឡើយអ្នកត្រូវរៀនឈររៀនសម្រេចចិត្តរៀនទទួលខុសត្រូវលើជោគវាសនាជីវិតអ្នកដោយខ្លួនឯងរូបកាយអ្នកមិនបានប្រេះស្រាំដោយសារផ្ទៃកញ្ចក់បែកទេកុំបណ្ដោយឲ្យពាក្យសម្ដីឬការវាយតម្លៃអ្នកដទៃបំបាក់ផ្លូវចិត្តអ្នកឡើយពិបាកចិត្តនាំឲ្យស្គមក៏មានពិបាកចិត្តនាំឲ្យធាត់ក៏មានអ្នកខ្លះពិបាកចិត្តពេកហូបអីមិនកើតអ្នកខ្លះគិតអីមិនចេញគិតតែពីឃ្លានសម្រាប់កាយសម្រាប់ចិត្តខ្លះកុំតានតឹងពេកអីរាសីឡើងចំពោះអ្នកមានបុណ្យបុណ្យចាស់និងបុណ្យថ្មីចិត្តល្អចិត្តជ្រះថ្លានាំឲ្យរាសីឡើងចិត្តស្មុគស្មាញចិត្តមួម៉ៅនាំឲ្យរាសីដាក់បើខ្វះបុណ្យចាស់ត្រូវខំសាងបុណ្យថ្មីរុយរោមលាមកចំណែកឃ្មុំក្រេបលំអងផ្កាអ្នកតាមដានរឿងអត្ថប្រយោជន៍ប្រៀបដូចជារុយតាមរោមតែសម្រាមចំណែកឯអ្នកចំណាយពេលបង្កើនចំណេះដឹងប្រៀបដូចជាឃ្មុំតាមក្រេបលំអងផ្កាបើរក្សាសម្រស់ខាងក្រៅកុំភ្លេចរក្សាសម្រស់ចិត្តគំនិតខាងក្នុងផងបើកាយស្អាតតែចិត្តគំនិតស្មោកគ្រោក
ឈ្មោះថាជាមនុស្សស្មោកគ្រោកព្យាយាមសាងបុណ្យនាំមកនៅសេចក្តីសុខនិងសំណាងល្អសំណាងមកពីពាក្យថាសាងល្អនាំឲ្យមានសំណាងល្អសាងអាក្រក់នាំឲ្យមានសំណាងអាក្រក់សិរីសួស្តីជោគជ័យចាប់ផ្ដើមពីការចេះសម្អាតកន្លែងដេកឲ្យបានស្អាតបរិស្ថានរស់នៅមានឥទ្ធិពលខ្លាំងលើសុខភាពផ្លូវកាយនិងសុខភាពផ្លូវចិត្តការនិយាយស្ដីលេងសើចខ្លះអាចធ្វើឲ្យអ្នកដទៃឈឺចាប់មែនទែនសូមប្រើមាត់អ្នកដោយប្រុងប្រយ័ត្នកាយនិងចិត្តមានទំនាក់ទំនងគ្នាយ៉ាងជិតស្និទ្ធកាយសប្បាយចិត្តក៏រីករាយបើចិត្តមួម៉ៅច្រើនកាយក៏ទ្រុឌទ្រោមរក្សាកាយរក្សាចិត្តសន្សំបុណ្យចម្រើនកុសលការពារចិត្តអ្នកឲ្យស្ថិតនៅក្នុងផ្លូវត្រូវទើបមិនសូវមានទុក្ខបោសសម្អាតភាពសៅហ្មងទាំងឡាយចេញពីចិត្តអ្នកដោយកម្លាំងនៃសតិនិងបញ្ញាសតិកំណត់ដឹងថារឿងបានកន្លងផុតទៅហើយបញ្ញាកាត់សេចក្តីថាអ្នកមិនអាចកែប្រែវាបានឡើយធ្វើការជាថ្មីចាប់ផ្ដើមជាថ្មីម្ដងទៀតស្អាតកាយតែចិត្តអាក្រក់ឈ្មោះថាជាមនុស្សអាក្រក់ចិត្តល្អតែកាយមិនសូវស្អាតក៏ឈ្មោះថាជាមនុស្សស្អាតដែរគឺស្អាតដោយសារគ្មានគំនិតស្មោកគ្រោកការចាប់ផ្ដើមដំបូងមិនអាចបានល្អឥតខ្ចោះឡើយសំខាន់ត្រូវរក្សាជំហរឲ្យបានរឹងមាំកុំបាក់ទឹកចិត្តកុំប្រញាប់បោះបង់កែតម្រូវបន្តិចម្ដងរហូតដល់អ្នករកឃើញសមត្ថភាពពិសេសរបស់ខ្លួនអ្នករឿងចាស់បានបញ្ចប់ទៅហើយយ៉ាងហោចណាស់អ្នកនៅមានជីវិតដើម្បីចាប់ផ្ដើមសារជាថ្មីគ្មានអ្វីត្រូវខ្មាស់អៀនឡើយជីវិតអ្នកជាជីវិតអ្នកគេមិនមករស់នៅក្នុងជីវិតអ្នកជំនួសអ្នកឡើយគិតច្រើនចុះតែកុំគិតជ្រុលរៀនទទួលស្គាល់ការពិតរៀនដាក់ចុះរៀនដើរទៅមុខអ្នកនឹងឃើញពន្លឺថ្មីគ្រប់គ្នាសុទ្ធតែធ្លាប់ជាសាច់ញាតិនឹងគ្នាក្នុងដំណើរកើតស្លាប់នៃសង្សារវដ្តមេត្តាប្រែថាសេចក្តីស្រឡាញ់ជាអបមញ្ញាធម៌ដែលមានន័យថាសេចក្តីស្រឡាញ់មិនមានព្រំដែនព្រោះអ្នកណាក៏ធ្លាប់ជាញាតិរបស់យើងដែរលទ្ធផលខ្លះមិនបានដូចការរំពឹងទុកទេខ្វះបុណ្យខ្វះបញ្ញាលទ្ធផលមិនបានដូចប្រាថ្នាឡើយព្យាយាមបន្ថែមខំសាងបុណ្យបន្ថែមកុំតូចចិត្តយូរពេកអីចុងក្រោយអ្នកត្រូវលះសម្បកកាយនេះទៅអ្នកមិនអាចយកអ្វីបន្តិចបន្តួចទៅតាមខ្លួនបានទេចូលខិតខំសន្សំសេចក្តីល្អគុណធម៌គ្រាន់បានជាស្បៀងសម្រាប់ប្រើប្រាស់តាមផ្លូវទៅជាតិកំណើតបន្ទាប់
ការប្រកាន់ការបៀតបៀនគ្នាធ្វើឲ្យចំណងកម្មពៀវែងឆ្ងាយកំហឹងបោកអ្នកឲ្យធ្វើអំពើអាក្រក់ចុងក្រោយអ្នកត្រូវទទួលទុកតែម្នាក់ឯងទ្រព្យគេបុណ្យគេការខិតខំរបស់គេកុំច្រណែនគេអីច្រណែនជាភ្លើងដុតចិត្តអ្នកឲ្យក្តៅក្រហាយរៀនយល់ពីហេតុផលរៀនទាញចិត្តឲ្យផុតពីចិត្តអ៊ីសារៀនត្រេកអរនឹងសេចក្តីសុខរបស់អ្នកដទៃសង្ខារទាំងឡាយមិនទៀងតែងប្រែប្រួលមិនថិតថេរមិនស្ដាប់បង្គាប់ជាអនត្តាមិនមែនជាខ្លួនអ្នកជាដំណើរនៃធម្មជាតិរៀនលះការប្រកាន់រៀនព្រមតាមហេតុផលគួរប្រញាប់ប្រញាល់សាងបុណ្យកុំប្រមាទកុំចាំពេលនេះពេលនោះអីព្រោះជីវិតមិនទៀងមិនដឹងថាអ្នកត្រូវចាក់ចេញពីលោកនេះនៅថ្ងៃណាឡើយបុណ្យជាទីពឹងរបស់អ្នកទៅក្នុងបរលោកនាយកុំចងពៀននឹងគ្នាអីព្រោះកំហឹងធ្វើឲ្យអ្នកដេកមិនសុខពេលបច្ចុប្បន្នផងស្លាប់ទៅត្រូវរងទុក្ខវែងឆ្ងាយផងហើយទៅណាមកណាសម្បូរសត្រូវបើអ្នកឧស្សាហ៍រំលឹករំលើកអតីតកាលស្រមោលអតីតកាលនឹងតាមលងអ្នករហូតអ្នកមិនអាចកែប្រែអតីតកាលបានទេចូលប្រើវាជាមូលដ្ឋាននៃការសម្រេចចិត្តឲ្យបានត្រឹមត្រូវនៅថ្ងៃអនាគតបើឆាប់ពន្លត់ភ្លើងមិនរាលដាលខ្លាំងទេបើឆាប់ផ្សះផ្សាជម្លោះក៏មិនរីកធំដែរចង់ឈ្នះចង់ចាញ់គ្នាចុងក្រោយអន្តរាយទាំងអស់គ្នាសង្សារវដ្តវែងឆ្ងាយកំណើតវិលវល់ចូលខិតខំសាងសេចក្តីល្អសម្រាប់ខ្លួនគ្រាន់បានជាស្បៀងកុំឲ្យកំសត់កំព្រាជីវិតមិនទៀងអាចផ្លាស់ប្ដូរក្នុងមួយប្រព្រឹត្តភ្នែកកុំមានសេចក្តីប្រមាទកុំចាំឡើយអំពើល្អគួរធ្វើនៅក្នុងថ្ងៃនេះកុំចាំថ្ងៃស្អែកព្រោះថ្ងៃស្អែកយើងមិនដឹងថាយើងនៅរស់ឬអត់ទេអ្នកខ្លះខ្វះបុណ្យខំរកដែរតែមិនសូវកាក់កបកុំច្រណែនកុំអន់ចិត្តអីធ្វើម៉េចបើបុណ្យយើងតិចខំព្យាយាមខំសាងបុណ្យថ្មីខំប្រព្រឹត្តល្អបុណ្យថ្មីការព្យាយាមថ្មីនាំមកនៅសេចក្តីចម្រើនថ្មីការគិតខុសនៅក្នុងធម៌ហៅថាអយោនិសោមនសិការៈនាំឲ្យយើងកើតទុក្ខច្រើនការគិតត្រូវទំនងនៅក្នុងធម៌ហៅថាយោនិសោមនសិការៈនាំសុខមកឲ្យយើងវិញព្យាយាមឲ្យអស់ពីសមត្ថភាព
តែក៏ត្រូវចេះព្រមតាមអ្វីដែលអ្នកធ្វើបានទើបមិនក្តៅក្រហល់ក្រហាយរស់នៅដោយសន្តិភាពផ្លូវចិត្តបើអ្នកសង្ឃឹមថាគេនឹងសរសើរអ្នកគេនឹងលើកដំកើងអ្នកនឹងជួបប្រសពនៅសេចក្តីទុក្ខទោមនស្សក្នុងចិត្តមិនខានខិតខំធ្វើកិច្ចការងារអ្នកឲ្យអស់ពីចិត្តពីថ្លើមគេសរសើរឬមិនសរសើរនៅលើគេទៅចុះអ្នកខ្លះដឹងរឿងអ្នកដទៃស្ទើរគ្មានចន្លោះរហូតអស់ពេលមើលចំណុចខ្វះខាតខ្លួនឯងគេខុសឲ្យចេះគេខុសឲ្យចុះចំណែកខ្លួនឯងត្រូវទាំងអស់បើអ្នកតាមដានរឿងណាឈ្មោះថាអ្នកអនុញ្ញាតឲ្យរឿងនោះចូលមកក្នុងខួរក្បាលអ្នកបើវាជារឿងសម្រាមរឿងអត់បានការខួរក្បាលអ្នកក៏คล้ายជាធុងសម្រាមដែរគំនិតខុសតែងមកលងបន្លាចអ្នករឿយបើអ្នកគ្មានសេនាការពារចិត្តអ្នកទេសតិបានដល់ការតាមដានពិនិត្យមើលចិត្តនិងយោនិសោមនសិការៈការគិតត្រូវទំនងជួយទប់ស្កាត់គំនិតអាក្រក់ទាំងឡាយនោះការប្រណាំងប្រជែងជោគវាសនាធ្វើឲ្យអ្នកខ្វល់ខ្វាយផ្លូវចិត្តខ្លាំងអ្នកនៅតែខិតខំប្រឹងប្រែងតែក៏ត្រូវចេះព្រមថាវាសនាមនុស្សម្នាក់ផ្សេងគ្នាមិនអាចបង្ខំបានទេអ្វីក្នុងโลกនេះមានប៉ុណ្ណាបានប៉ុន្មានក៏មិនចេះគ្រប់គ្រាន់ដែរចេះព្រមតាមកម្លាំងបុណ្យមានសេចក្តីសន្តោសទើបមិនខ្វល់ចិត្តខ្លាំងរាសីឡើងតាមកម្លាំងបុណ្យចាស់ក្តីបុណ្យថ្មីក្តីរាសីដាក់មកវិញព្រោះបាបចាស់និងការប្រព្រឹត្តមិនល្អពេលបច្ចុប្បន្នកុំស្វែងរករាសីខាងក្រៅអីខិតខំសាងល្អរាសីនឹងឡើងទោះបីអ្នកច្រណែនគេទ្រព្យគេនៅជាទ្រព្យគេដដែលអ្នកមិនបានអ្វីទេបានតែបាបរៀនត្រេកអរចំពោះសេចក្តីសុខរបស់គេវិញប្រាថ្នាច្រើនពេលមិនបានទុកក៏ច្រើនអ្វីក្នុងโลกនេះមិនចេះតែបានតាមចិត្តអ្នកចង់ទេបើបុណ្យចាស់មានផ្សំជាមួយការព្យាយាមផងសេចក្តីប្រាថ្នានឹងបានសម្រេចសេចក្តីសុខក្នុងโลกនេះតែងប្រែប្រួលមិនថិតថេរមិនអាចជាទីពឹងពិតប្រាកដបានឡើយខំសន្សំបុណ្យគ្រាន់បានជាទីពឹងតទៅមានតែព្រះនិព្វានទេទើបបានជាទីពឹងពិតប្រាកដញោមមានទុក្ខដោយញោមលោកមានទុក្ខដោយលោកម្នាក់មានបញ្ហារៀងខ្លួនបញ្ញាជួយអ្នកឲ្យបានស្រាលពីសេចក្តីទុក្ខបាបចាស់នាំឲ្យជួបរឿងមិនល្អរីឯការមួម៉ៅក្តៅក្រហាយជាបាបថ្មីដែលធ្វើឲ្យរងទុក្ខកាន់តែខ្លាំងបើជួបដោះស្រាយទៅរួចទៅមុខទៀតអ្វីតែមានការចាប់ផ្ដើមហើយក៏មានទីបញ្ចប់ដែរ
គ្មានការជួបណាដែលមិនព្រាត់វិញទេសុខក្តីទុក្ខក្តីតែងប្រែប្រួលខាត់មិនបានរៀនទទួលស្គាល់ការពិតទើបមិនសូវឈឺចាប់ចង់បានហួសប្រមាណនឹងធ្វើឲ្យអ្នកខ្វល់ចិត្តខ្លាំងខំប្រឹងឲ្យអស់ពីសមត្ថភាពហើយត្រេកអរនឹងអ្វីដែលអ្នករកបានបុណ្យយើងមានប៉ុណ្ណឹងទើបបានផលប៉ុណ្ណឹងស្លាប់ទៅយកអ្វីទៅមិនបានទេរៀនធ្វើទានរៀនសាងល្អគ្រាន់បានជាទីពឹងទៅកាន់បរលោកនាយអ្នកធ្វើទាននឹងបានចម្រើនដោយទ្រព្យមិនលំបាកដោយអាហារបរិភោគឡើយកុំតក់ក្រហល់ខ្លាំងពេករឿងរ៉ាវទាំងឡាយកើតឡើងតាមហេតុរបស់វាមិនតម្រូវតាមចិត្តអ្នកបង្ខំទេរៀនអត់ធន់រៀនរង់ចាំរៀនទទួលស្គាល់ការពិតទើបមិនសូវខ្វល់ខ្វាយចិត្តខ្លាំងទំនុកបំរុងឪពុកម្ដាយអ្នកឲ្យអស់ពីចិត្តពីថ្លើមកុំចាំពេលគាត់ស្លាប់បានយំសោកមិនជាប្រយោជន៍ទេស្រែបុណ្យនៅនឹងផ្ទះកុំមើលរំលងប្រយ័ត្នស្ដាយក្រោយគ្រប់យ៉ាងកើតឡើងមិនមែនជារឿងចៃដន្យទេមានហេតុគ្រប់គ្រាន់ទើបកើតឡើងបានទទួលយកហើយដោះស្រាយប្រកបដោយបញ្ញាមានអ្នកស្រឡាញ់មានអ្នកស្អប់លើលោកនេះគ្មានអ្នកណាជៀសផុតពីការសរសើរនឹងទាឡើយបើគេជេរអ្នកហើយអ្នកជេរគេវិញអ្នកទាំងពីរកំពុងបាចលាមកដាក់គ្នាបុគ្គលពាលប្រើសម្ដីលាមករបស់ខ្លួនមកគ្របសង្កាត់អ្នកដទៃដោយគិតថាជាជ័យជំនះរបស់ខ្លួនតាមពិតបាបបានប្រឡាក់ចិត្តខ្លួនឯងមុនទើបធ្លាក់ទៅលើអ្នកដទៃម៉ែមិនអាចផ្ដល់អ្វីគ្រប់យ៉ាងតាមកូនចង់បានទេតែម៉ែបានលះបង់អ្វីគ្រប់យ៉ាងដែលម៉ែមានដើម្បីសេចក្តីសុខរបស់កូនម៉ែភាគច្រើនម៉ែមិនល្អ 100% ទេតែម៉ែបានផ្ដល់សេចក្តីស្រឡាញ់ 100% ឲ្យកូនគ្រប់រូបបើត្រូវនិយាយល្អពីខ្លួនកុំនិយាយច្រើនពេកបើត្រូវនិយាយល្អពីគេនិយាយឲ្យច្រើនចុះបើត្រូវនិយាយអាក្រក់ពីគេនិយាយតិចបានហើយរៀនកែប្រែចំណុចខ្វះខាតដែលមិត្តអ្នកបានណែនាំមុខរបរខុសអាចរកប្រាក់បានច្រើនតែជាទ្រព្យមានពៀមិនបានសុខយូរអង្វែងឡើយហើយត្រូវទទួលផលកម្មធ្វើឲ្យខាតបាត់បង់ទ្រព្យដែលរកបានមកហើយនោះវិញកម្មមិនអាចចេះភ្លេចម្ចាស់របស់វាទេអ្នកគ្មានសមត្ថភាពកែប្រែអតីតកាលបានទេតែអ្នកអាចបង្កើតអនាគតថ្មីដោយការចាប់ផ្ដើមធ្វើល្អពីពេលឥឡូវនេះទៅ
បំពេញតួនាទីអ្នកឲ្យអស់ពីសមត្ថភាពតែក៏ត្រូវដឹងថាអ្នកមិនអាចបង្គាប់បញ្ជាឬបង្ខំឲ្យអ្វីៗដូចចិត្តអ្នកគ្រប់រឿងបានទេព្រមទទួលស្គាល់ថាខ្ញុំប្រឹងអស់ត្រឹមនឹងហើយសត្វលោកមានកម្មជារបស់ខ្លួនបើគេខឹងអ្នកគេជាអ្នកក្តៅបើអ្នកខឹងគេវិញអ្នកក៏ក្តៅដែរកំហឹងស្ថិតនៅក្នុងចិត្តអ្នកណាតែងដុតចិត្តបុគ្គលនោះឲ្យក្តៅបើខឹងឲ្យឆាប់បាត់កុំដុតខ្លួនឯងយូរពេកសំណាងល្អកើតពីអំពើល្អដែលអ្នកបានសាងសំណាងអាក្រក់កើតពីអំពើអាក្រក់ដែលអ្នកបានប្រព្រឹត្តបើចង់បានផលល្អត្រូវសាងពូជល្អគំនុំជាដំបៅស្អុយក្នុងចិត្តគុំកាន់តែយូរមួម៉ៅកាន់តែច្រើនពាវេរាកាន់តែវែងឆ្ងាយចរិតរឹកពីសំរុំជាបនថ្មីជួយឲ្យអ្នកបានចម្រើនខ្ពង់ខ្ពស់ហើយបើកទ្វារឲ្យបនចាស់ឲ្យផលដែរអនិច្ចាប្រែថាមិនទៀងរឿងល្អក្តីអាក្រក់ក្តីកើតហើយរលត់ទៅវិញឲ្យវារលត់ទៅចុះកុំជាប់ជំពាក់កុំខូចចិត្តយូរពេកអីការជាប់ជំពាក់ជាហេតុនៃសេចក្តីទុក្ខអ្វីគ្រប់យ៉ាងតែងតែប្រែប្រួលទៅវិញខាត់មិនបានមិនស្ថិតនៅក្រោមការបង្គាប់បញ្ជារបស់យើងឡើយបញ្ញាសម្លឹងមើលការពិតកាត់បន្ថយការជាប់ជំពាក់ទើបមិនសូវកើតទុក្ខខ្លាំងអ្នកមិនអាចកែប្រែកម្មចាស់បានទេតែអ្នកអាចសាងកម្មថ្មីកម្មល្អចាំកម្មជាកុសលដែលនាំឲ្យបានផលថ្មីផលល្អជាទីគាប់ចិត្តបើអ្នកញញឹមដាក់កញ្ចក់នឹងញញឹមដាក់អ្នកវិញចង់ឲ្យគេគោរពត្រូវរៀនគោរពរៀនផ្ដល់តម្លៃផ្ដល់សេចក្តីថ្លៃថ្នូរដល់មនុស្សនិងសត្វទាំងឡាយអ្នកនឹងទទួលបានការគោរពនិងសេចក្តីសុខត្រឡប់មកវិញភ្លើងតែងក្តៅជីវិតតែងមានបញ្ហាជារឿងធម្មតាជីវិតជួបរឿងល្អខ្លះមិនល្អខ្លះតាមកម្មដែលអ្នកបានសាងទទួលដោះស្រាយរួចដើរទៅមុខទៀតការប្រកាន់ទូខ្លួនដែលនៅក្នុងធម៌ហៅថាសកាយតិដ្ឋិកាន់តែខ្លាំងហួងហែងកាន់តែខ្លាំងរឿងរ៉ាវក៏កាន់តែច្រើនតាមពិតវាគ្រាន់តែជាការប្រមូលផ្ដុំនៅធាតុផ្សេងហើយចុងក្រោយត្រូវបែកធ្លាយអស់ទៅវិញបើអ្នករំជើបរំជួលនឹងរឿងរ៉ាវខាងក្រៅខ្លាំងពេកអ្នកនឹងមិនមានសេចក្តីសុខទេសរសើរនន្ទាសុខទុក្ខចំណេញខាតតែងកើតឡើងតាមហេតុរបស់វាមិនអាចហាមឃាត់បានឡើយអ្នកខ្លះអង្គុយស្រមៃបង្កើតរឿងមកបន្លាចចិត្តខ្លួនឯងពេលខ្លះរឿងនោះមិនទាំងអាចទៅរួចផង
ជួបពេលណាដោះពេលនឹងទៅព្យាយាមធ្វើកិច្ចការងារបច្ចុប្បន្នរបស់អ្នកឲ្យបានល្អលទ្ធផលបានយ៉ាងណាក៏ត្រូវតែហ៊ានទទួលជាពុទ្ធជនតែងភ្លៀងភ្លាត់ខ្លះសាងកំហុសខ្លះមិនខានរៀនឲ្យអភ័យរៀនមានមេត្តារៀនអត់ឱនរៀនលើកលែងទើបមិនសូវមួមងចិត្តខ្លាំងបើខ្ចីគេត្រូវចេះសងវិញកុំស៊ីដាច់បាបកម្មកើតជាតិណារកស៊ីមិនឡើងទេអ្នកធ្វើទៀនដាំពូជរកស៊ីធូរកើតជាតិណាសម្បូរទ្រព្យសម្បត្តិទោះបីអ្នកមិនចងពៀននឹងបុគ្គលដែលធ្វើអាក្រក់ដាក់អ្នកតែបាបកម្មមិនបានភ្លេចបុគ្គលនោះឡើយគ្មានអ្នកណាអាចរត់គេចពីកម្លាំងកម្មបានទេចង្គៀងអស់ប្រេងក៏ត្រូវរលត់សង្ខារអស់ហេតុក៏ប្រែប្រួលទៅមនុស្សអស់បុណ្យក៏ត្រូវស្លាប់គួរសាងបុណ្យដើម្បីបានជាទីពឹងរបស់ខ្លួនយប់ថ្ងៃជាដំណើរនៃធម្មជាតិសុខទុក្ខតែងមានជាធម្មតាសុខក៏មិនទៀងទុក្ខក៏មិនទៀងអនុញ្ញាតឲ្យវាប្រែប្រួលទៅចុះគ្រប់យ៉ាងកើតឡើងមិនមែនជារឿងចៃដន្យទេមានហេតុគ្រប់ទើបផលកើតឡើងរៀនទទួលដោះស្រាយដោយបញ្ញាការប្រើប្រាស់ពាក្យសម្ដីឲ្យបានត្រឹមត្រូវដែលលោកហៅថាសម្មាវាចាជួយអ្នកឲ្យជៀសផុតពីកំហុសសាងមិត្តខ្សត់សត្រូវនិងមិនសូវមានពៀវេរាជីវិតមិនទៀងទេមិនប្រកាសថាអ្នករស់នៅបានប៉ុន្មានឆ្នាំឡើយចូលសាងបុណ្យគ្រាន់បានជាទីពឹងក្នុងដំណើរទៅមុខរៀននិយាយល្អនៅមុខរៀននិយាយល្អនៅក្រោយខ្នងកុំពូកែបានតែបញ្ជោមិត្តភាពមិនយូរអង្វែងឡើយមេត្តាវចីកម្មនាំឲ្យបានសុខនាំឲ្យមិត្តភាពរឹងមាំសង្ខារទាំងឡាយប្រៀបដូចជាភ្លើងប្រកាន់កាន់តែមាំក្តៅកាន់តែខ្លាំងទុកកាន់តែច្រើនរៀនផ្សាយមេត្តារឿយសូមឲ្យខ្ញុំបានសុខកុំឲ្យមានទុក្ខសូមឲ្យសព្វសត្វទាំងអស់បានសុខកុំឲ្យមានទុក្ខមេត្តាបន្សាបភ្លើងកំហឹងក្នុងចិត្តបរាជ័យជាផ្នែកមួយនៃជីវិតគ្មានអ្នកណាជិះរួចទេបើអ្នកចេះគិតគឺយកភាពបរាជ័យជាគ្រូបង្រៀនអ្នកឲ្យរឹងមាំជាងមុនតែបើមិនចេះគិតទេបរាជ័យនឹងក្លាយជាព្រាយបិសាចតាមលងបន្លាចអ្នកមិនឲ្យធ្វើដំណើរទៅមុខទៀតបានឡើយ
ពេលរៀនជិះកង់ដំបូងអ្នកណាក៏ដួលដែរតែក្មេងមិនចុះញ័មមិនអស់សង្ឃឹមទេវាប្រឹងរហូតវាបានជោគជ័យអ្នកប្រហែលជាត្រូវធ្វើចរិតដូចក្មេងក្នុងរឿងបរាជ័យក្នុងជីវិតហើយមើលទៅបើដួលក៏ដួលចុះតែត្រូវងើបឡើងវិញរួចប្រឹងទៀតប្រឹងរហូតរកផ្លូវដោះស្រាយបានសេចក្តីសង្ឃឹមនិងការតស៊ូជាស្ពានចម្លងអ្នកទៅរកភាពជោគជ័យតែមានរឿងខ្លះដែលហួសពីសមត្ថភាពអ្នកអាចដោះស្រាយបានដូច្នេះវិធីមួយដែលអាចជួយអ្នកបានគឺព្រមទទួលស្គាល់ការពិតព្រមថាអ្នកប្រឹងអស់ពីសមត្ថភាពហើយឲ្យវាទៅតាមកម្មវាចុះអ្នកមិនអាចទូលផែនដីម្នាក់ឯងបានឡើយកុំទម្លាប់បន្ទោសអ្នកដទៃហើយកុំទម្លាប់បន្ទោសខ្លួនឯងអីអ្វីមិនចេះតែបានតាមចិត្តរហូតទេជីវិតគឺអញ្ចឹងឯងកុំស្មុគពេកអីជួបរឿងអីដោះរឿងនឹងទៅបើដោះបានក៏ទទួលទៅបើដោះមិនបានក៏ត្រូវតែហ៊ានទទួលហើយប្រឹងបន្តទៅទៀតផែនដីបើអ្នកបោះកម្រងផ្កាលើផែនដីមិនរំភើបញាប់ញ័រអ្វីឡើយហើយបើអ្នកបន្តបង់លាមកលើផែនដីក៏ផែនដីមិនខឹងក្រោធអ្វីនឹងអ្នកដែរយើងប្រហែលជាត្រូវរៀនធ្វើចិត្តដូចផែនដីហើយមើលទៅទើបមិនសូវមានទុក្ខពេលជួបរឿងល្អក៏ទទួលទៅតែមិនមិនអួតពេកទេហើយបើជួបរឿងមិនល្អក៏មិនទុំមនោះទុំមនិញអីពេកដែរមានបញ្ញាយល់ថាជីវិតតែងមានរឿងល្អខ្លះអាក្រក់ខ្លះជារឿងធម្មតាគ្មាននរណាជៀសរួចទេហើយមនុស្សម្នាក់ជួបរឿងមិនដូចគ្នាទេគេជួបរឿងគេយើងជួបរឿងយើងកុំប្រៀបធៀបគ្នាអីនាំតែកើតទុក្ខទេសម្ពាធកម្មម្នាក់មិនដូចគ្នាទេបើជួបរឿងណាប្រឹងដោះរឿងនឹងទៅហើយបើដោះបានប៉ុណ្ណាក៏ព្រមតាមប៉ុណ្ណឹងទៅបួម៉ៅពេកទៅក៏ដោះអីមិនកើតដដែលបានតែកើតទុក្ខថែមប៉ុណ្ណោះក្នុងលោកនេះមានស្ដាំមានឆ្វេងមានយប់មានថ្ងៃមានសុខមានទុក្ខមានខាតមានចំណេញមានជួបមានព្រាត់ជារឿងធម្មតាបើអ្នកហ៊ានទទួលមួយអ្នកត្រូវតែត្រៀមចិត្តទទួលមួយទៀតទើបមិនសូវមានទុក្ខផែនដីមិនរាបស្មើបើអ្នកចង់ឲ្យផែនដីទាំងមូលរាបស្មើដូចបាតដៃវាពិតជាមិនអាចទៅរួចទេហើយអ្នកបានតែខ្វល់ខ្វាយចិត្តឥតប្រយោជន៍យ៉ាងណាមិញអ្នកមិនអាចធ្វើឲ្យមនុស្សគ្រប់គ្នាយល់ដូចអ្នកគ
គិតដូចអ្នកបានគ្រប់រឿងបានទេហើយបើអ្នកចង់កាន់តែខ្លាំងអ្នកកើតទុកក៏ខ្លាំងដែរបើអ្នកគិតថាល្អគិតថាត្រូវអ្នកអាចប្រើបញ្ញាញាណរបស់អ្នកដើម្បីពន្យល់ណែនាំគេឲ្យអស់ពីសមត្ថភាពរបស់អ្នករួចហើយភារកិច្ចរបស់អ្នកត្រូវបានបញ្ចប់បើគេធ្វើតាមជារឿងល្អតែបើគេមិនកែទេជារឿងរបស់គេកម្មអ្នកណាអ្នកនឹងទទួលទៅហើយបើអ្នកមួម៉ៅគេនៅតែមិនកែហើយអ្នកក៏កើតទុក្ខរៀនធ្វើចិត្តឧបេក្ខាហ៊ានទទួលរឿងទាំងឡាយទោះរឿងត្រូវចិត្តក្តីមិនត្រូវចិត្តក្តីកុំបំផ្លាញសេចក្តីសុខរបស់អ្នកដោយសារគេមិនធ្វើតាមអ្នកឡើយខ្លាចបាត់ស្រមោលបើក្មេងយំព្រោះខ្លាចបាត់ស្រមោលគេហៅថាក្មេងល្ងងហើយបើយើងយំព្រោះខ្លាចព្រាត់ឬយំពេលព្រាត់ប្រាសក៏គេហៅថាជាមនុស្សល្ងងដែរព្រោះគ្មានការជួបណាដែលមិនព្រាត់នោះទេអ្នកអាចទៅមុនកូនឬកូនទៅមុនអ្នកឬគេទៅចោលអ្នកក៏ថាបានមើលមិនឃើញទេហើយឃាត់មិនបានឡើយទោះបីអ្នកយំទឹកភ្នែកคล้ายជាទឹកទន្លេក៏ដោយក៏នៅតែព្រាត់ថ្ងៃណាមួយមិនខានមិនមែនមិនឲ្យស្រឡាញ់មិនឲ្យថែរក្សាទេប្រឹងប្រែងរក្សាគ្នាដោយទឹកចិត្តមេត្តាចុះតែកុំភ្លេចថាអ្វីមិនទៀងទាត់ទេអាចប្រែប្រួលទៅវិញពេលណាក៏បានបើអ្នកហ៊ានជួបអ្នកក៏ត្រូវតែហ៊ានព្រាត់ដែរត្រូវត្រៀមស្មារតីរៀនទទួលយកទាំងពីរទាំងជួបទាំងព្រាត់ដែលអាចកើតឡើងពេលណាមួយក៏បានហើយរៀនកាត់បន្ថយការប្រកាន់ហួងហែងខ្លាំងរៀនទទួលស្គាល់ការពិតបើមិនបានត្រៀមខ្លួនទេពេលព្រាត់ទៅអ្នកនឹងរងទុក្ខខ្លាំងមិនខានអ្នកមិនអាចឈរហាលថ្ងៃដើម្បីឃើញស្រមោលរហូតបានទេអ្នកមិនអាចជួបរហូតបានទេច្រណែនចិត្តនៅល្ងងច្រើនចុះចិត្តដើរច្រណែនគេខ្លាចគេល្អជាងខ្លួនជាមនុស្សចិត្តចង្អៀតជាមនុស្សសន្សំទុកដាក់ខ្លួនអ្នកខ្លះមិនត្រឹមតែច្រណែនទេថែមទាំងដើរនិយាយដើមនិយាយអាក្រក់ពីអ្នកដទៃទៀតផងបាបជន់លើបាបរឿងច្រណែនគេផងបាបរឿងនិយាយដើមគេផងដៅកាហាយចិត្តខ្លួនឯងផងហើយបើគេដឹងគេស្អប់យើងទៀតតាមពិតទៅគេមានបុណ្យគេប្រឹងទើបគេបានសម្រេចជោគជ័យទម្លាប់រីករាយនឹងភាពជោគជ័យរបស់គេទៅសប្បាយចិត្តអបអរសាទរពេលឃើញគេបានចម្រុងចម្រើនគេក៏សប្បាយអ្នកក៏រីករាយ
អ្នកបានបុណ្យផងបានមិត្តភាពផងតែបើគេបានដោយទុច្ចរិតយើងមិនត្រេកអរជាមួយគេទេហើយក៏គ្មានអីត្រូវចំណែនគេដែរតែយើងគួរឲ្យអាណិតគួរឲ្យសង្វេគថាគេបានសាងបាបកម្មច្រើនថ្ងៃណាមួយគេនឹងទទួលផលកម្មនោះវិញមិនខានអាហារផ្លូវចិត្តភាគ4ពពកមកបាំងប្រច័ណ្ឌមួយរយៈពេលតូចរួចក៏រសាត់បាត់ទៅរឿងរ៉ាវទាំងឡាយមកដល់ជីវិតអ្នកមួយរយៈពេលរួចក៏កន្លងហួសទៅមិននៅជាមួយអ្នកយូរទេតែបើអ្នកអោបក្រសោបវាទុករឿងសៅហ្មងនោះនឹងនៅជាមួយអ្នកយូរមិនខានអ្នកខ្លះរសេមរសាមច្រើនសម្រេចចិត្តមិនច្បាស់លាស់យូរទៅคล้ายជាទម្លាប់មិនល្អធ្វើឲ្យចិត្តសាំញ៉ាំច្រើនគិតឲ្យច្បាស់បើរើសមួយណាឲ្យប្រកបមួយនឹងកុំដូរចុះដូរឡើងដល់ផ្លូវបត់អ្នកត្រូវតែសម្រេចចិត្តបត់ឆ្វេងឬបត់ស្ដាំរើសបានតែមួយបុណ្យជួយអ្នកឲ្យជួបមនុស្សល្អឲ្យសម្រេចចិត្តត្រូវឲ្យការងារងាយនឹងបានសម្រេចផលព្យាយាមសាងបុណ្យឲ្យបានរឿយបុណ្យមិនភ្លេចម្ចាស់វាទេរបៀបគិតច្នៃជីវិតអ្នកបើអ្នកទម្លាប់គិតបែបណាខ្សែជីវិតអ្នកនឹងធ្លាក់ក្នុងគន្លងនោះដែរទម្លាប់សន្សំចិត្តល្អចិត្តជាកុសលចិត្តតស៊ូព្យាយាមធ្វើវាឲ្យជាទម្លាប់ក្នុងជីវិតអ្នកខ្លះអង្គុយបង្កើតរឿងមកបន្លាចចិត្តខ្លួនឯងអ្នកមិនអាចគ្រប់គ្រងអនាគតកាលបានទាំងស្រុងទេប្រុងប្រៀបតែក៏ត្រូវចេះព្រមតាមជាក់ស្ដែងទើបមិនសូវកើតទុក្ខខ្លាំងចិត្តមួម៉ៅច្រើនទៅរារាំងបុណ្យចាស់មិនងាយឲ្យផលបុណ្យខ្លាចមុខអ្នកមួម៉ៅច្រើនរូបស្អាតតែចិត្តអាក្រក់ចាត់ទុកជាមនុស្សអាក្រក់រូបមិនស្អាតតែសន្តានចិត្តល្អចាត់ទុកជាមនុស្សល្អអ្នកខ្លះសម្បូរបុណ្យរូបក៏ស្អាតចិត្តក៏ល្អអ្នកខ្លះខ្វះបុណ្យចាស់កើតមករូបមិនស្អាតហើយចិត្តអាក្រក់ទៀតព្រោះមិនបានធ្វើបុណ្យថ្មីវាសនាជីវិតមនុស្សម្នាក់ខ្ពស់ទាបមិនដូចគ្នាទេតាមកម្លាំងបុណ្យនិងការព្យាយាមពេលបច្ចុប្បន្នរីករាយនឹងអ្វីដែលអ្នករកបានជួយដល់អ្នកខ្វះខាតសប្បាយចិត្តចំពោះសេចក្តីសុខរបស់អ្នកដទៃពេលស្លាប់ទៅគ្មានយកអ្វីទៅតាមខ្លួនបានបន្តិចបន្តួចឡើយ
មិត្តភាពជាផ្នែកដ៏សំខាន់នៃជីវិតការជ្រើសរើសមនុស្សត្រូវដែលលោកហៅថាកល្យាណមិត្តអាចជួយកំណត់ជោគវាសនាជីវិតអ្នកបានមនុស្សមិនល្អនាំឲ្យយើងកើតបាបដែលធ្វើឲ្យយើងអន្តរាយឆ្លៀតពេលមើលថែរក្សាផ្លូវចិត្តអ្នកកុំបណ្ដោយឲ្យវារងគ្រោះខ្លាំងរហូតពិបាកសង្គ្រោះកុំរវល់ដល់ថ្នាក់រកពេលស្លាប់មិនបានកុសលធម៌គុណធម៌ជាជំរកដ៏ប្រសើរជាគ្រឿងការពារជាគ្រឿងអលង្ការរបស់ចិត្តយើងមកខ្លួនទៅវិញក៏ខ្លួនទៅដែរព្យាយាមសាងល្អដែលជាគុណតម្លៃនៃជីវិតនឹងបានជាទីពឹងដ៏ប្រសើរក្នុងដំណើរជីវិតតទៅអ្នកបានសាងបុណ្យទុកទទួលបានសេចក្តីសុខច្រើនយៈក្នុងល្ខោនមិនគួរឲ្យខ្លាចដូចយៈក្នុងចិត្តទេយៈក្នុងចិត្តបានដល់កំហឹងបានដុតចិត្តអ្នកឲ្យក្តៅក្រហល់ក្រហាយរួចរាលដាលដល់អ្នកដទៃទៀតកំហឹងនាំឲ្យអ្នកសាងកំហុសដែលនាំឲ្យមានពាវេរាវែងឆ្ងាយផឹកសូរានាំឲ្យខាតទ្រព្យខូចសុខភាពខ្សោយសតិអាយុខ្លីដឹងដែរតែនៅចង់សបាយទម្រាំដឹងខ្លួនហួសពេលបាត់ចាស់ផឹកបង្ហាញក្មេងផឹកតាមសុរាបំផ្លាញព្រលឹងមនុស្សនិងព្រលឹងជាតិអនុញ្ញាតឲ្យសេចក្តីសោករសាត់ទៅតាមសភាពមិនទៀងរបស់វាគឺអនិច្ចតាធម៌កុំអោបក្រសោបវាទុកអីដំណើរក្នុងសង្សារវដ្តវែងឆ្ងាយមិនដឹងថាទៅកើតជាអ្វីនៅទីណាបើអ្នកបានធ្វើល្អច្រើនអ្នកបានសុខច្រើនចំណែកអ្នកខ្វះបុណ្យដូចដើរផ្លូវឆ្ងាយហើយអត់លុយចាយសង្ខារទាំងឡាយជាអនត្តាមិនស្ថិតនៅក្រោមការបង្គាប់បញ្ជាអ្នកទេពេលមានហេតុក៏តាំងនៅពេលអស់ហេតុក៏រលត់ទៅអារម្មណ៍ឬក៏ចិត្តរបស់យើងប្រែប្រួលពីមួយទៅមួយមិនទៀងទាត់ឡើយចិត្តល្អអ្នកត្រូវកំណត់ដឹងថាចិត្តល្អហើយខំចម្រើនចិត្តល្អនោះឲ្យបានច្រើនបើចិត្តមិនល្អក៏កំណត់ដឹងថាចិត្តមិនល្អហើយព្យាយាមកែប្រែវាមកវិញកាត់ភាពមួម៉ៅសៅមងចេញទើបអ្នកអាចងើបមុខហើយដើរទៅមុខបានឆ្ងាយអតីតកាលជាមេរៀនមិនមែនជាច្រវាក់ខ្នោះខ្នៀងឡើយសម្ពាធការងារមិនធ្ងន់ដោយសម្ពាធផ្លូវចិត្តឆ្លៀតពេលចម្រើនសតិស្មារតីស្ដាប់ធម៌ធ្វើសមាធិរក្សាចិត្តឲ្យបានល្អទើបមិនសូវមានសម្ពាធផ្លូវចិត្តអតីតកាលបានរលត់បាត់ទៅហើយអ្នកមិនអាចបកក្រោយហើយកែប្រែវាបានទេយកវាជាមេរៀន
ចាប់ផ្ដើមជាថ្មីយកអ្វីដែលអ្នកមានជាមូលដ្ឋានសម្រាប់ធ្វើកិច្ចការងារបន្តយើងត្រូវការមនុស្សជួយដុសខាត់តម្រែតម្រង់ទើបអាចក្លាយជាមនុស្សមានតម្លៃពេញលេញទម្លាក់មានអ្នកចុះហើយទទួលយកពាក្យដាស់តឿនរបស់កល្យាណមិត្តទើបជីវិតបានចម្រើនកុំបន្ទោសអ្នកណាឡើយបុណ្យយើងកម្មយើងគ្មានអ្នកណាធ្វើឲ្យអ្នកណាទេកម្មសកតាបញ្ញាយល់ឃើញថាសត្វលោកប្រព្រឹត្តទៅតាមកម្មជួយកាត់បន្ថយសេចក្តីទុក្ខផ្លូវចិត្តការនិយាយស្ដីដោយខ្វះការពិចារណាคล้ายជាអាវុធប្រហារផ្លូវចិត្តអ្នកដទៃផងជាទឹកបន្សាបតម្លៃខ្លួនឯងផងនិងជាបាបកម្មផងរៀនរក្សាសម្ដីអ្នកឲ្យបានល្អព្រោះវាជាតម្លៃរបស់អ្នកផ្ទាល់កាន់សិលអាចប្រែមកថាជាមនុស្សមានចរិតថ្លៃថ្នូរជាមនុស្សមានមារយាទខ្ពស់អ្នកមានសិលគេស្រឡាញ់គេទុកចិត្តអាចរកស៊ីជាមួយគ្នារាប់អានគ្នាបានយូរអង្វែងអ្នកអត់សិលទុកចិត្តមិនបានរកស៊ីជាមួយគ្នាមិនកើតព្រោះចរិតមិនថ្លៃថ្នូរម្នាក់មានការលំបាករៀងខ្លួនគួរមានករុណាចិត្តដល់គ្នាទៅវិញទៅមកមិនគួរធ្វើឲ្យអ្នកដទៃកើតទុក្ខក្តៅក្រហាយឡើយបច្ចេកវិទ្យាបានដាក់អាណានិគមមកលើមនុស្សរហូតដល់ក្នុងបង្គន់ម្នាក់សឹងតែคล้ายជាអ្នកបម្រើទូរស័ព្ទគ្រាន់តែវាបញ្ចេញសំឡេងបន្តិចអាចបញ្ជាយើងឲ្យមករកវាបានសូមប្រើប្រាស់ដោយស្មារតីគេអាចជួយផ្លាស់ប្ដូររូបរាងខាងក្រៅបានតែចិត្តគំនិតអ្នកត្រូវផ្លាស់ប្ដូរដោយខ្លួនឯងការតាំងចិត្តការព្យាយាមការមានមិត្តល្អជួយឲ្យអ្នកបានប្រសើរឡើងពេលបុណ្យឲ្យផលអ្នកជួបរឿងល្អដែលគេតែងហៅថារាសីឡើងពេលបាបឲ្យផលអ្នកជួបរឿងមិនល្អដែលគេតែងហៅថារាសីដាក់ចង់បានរាសីខ្ពស់រៀនធ្វើចិត្តឲ្យជ្រះថ្លាកាយវាចាឲ្យបានល្អបើខ្សោយបុណ្យចាស់កុំភ្លេចខំសាងបុណ្យថ្មីពេលខ្លះបញ្ហាតូចតាចទេតែការភ័យខ្លាចការគិតច្រើនការស្រមើស្រមៃច្រើនធ្វើឲ្យអ្នកស្លន់ស្លោខ្លាំងប្រឈមមុខដោះស្រាយទៅលទ្ធផលយ៉ាងណាក៏ទទួលយ៉ាងនឹងទៅកុំគិតច្រើនពេកអីមួម៉ៅច្រើនសេរីរត់ចេញជ្រះថ្លាវិញសេរីរត់ចូលសេរីជាទឹកមួម៉ៅជាប្រេងទាំងពីរនេះមិននៅជាមួយគ្នាទេឆ្នាំប្រហែលជាមិនឆុងនឹងអ្នកទេព្រោះវាជាអព្យាកតធម៌វានៅកណ្ដាលមិនល្អមិនអាក្រក់ឡើយតែចិត្តដែលមិនស្រស់ចិត្តមួម៉ៅធ្វើឲ្យអ្នកគិតថាឆ្នាំនេះមិនល្អឆ្នាំខ្លះ
បាបឲ្យផលឆ្នាំខ្លះបុណ្យឲ្យផលឡើងចុះតាមកម្លាំងកម្មធម្មជាតិផ្ដល់ឲ្យមនុស្សលោកមិនដូចគ្នាទេ